នេះណែនាំបងប្អូនមួយទៀតដែរតែថ្មីថ្មីហីមកនេះនេះនេះតាមតែយកមកបងប្អូនណាគឺប្រភេទ character 023ពណ៌ខ្មៅរលោងបានចេះបានចេះអូយថ្មីណាលោកព្រះហើយបងប្អូនមើលខាងក្នុងបានណាអញ្ជើញមើលបានគឺនៅសំណុំតាមដងអូអែមបងប្អូនអែមអែមមែនតែនតែដល់គេស្អាតបងប្អូនស្អាតទេស្អាតទេបងប្អូនចេះអារម្មណ៍ខ្ញុំបានប្រភេទ character 023ខ្ញុំមានបងប្អូនណាតាមតែយកចូលចាប់អារម្មណ៍ឲ្យអញ្ជើញមើលតបបានទីតាំងផ្ទាល់នៅសាលាទេបងសូមមិនចែករសាំងសោកមិនមកមើលមកចង់បានមួយណាអីមួយណាមកមើលមកច្រើនណាស់ទិញដាច់ម៉ងលួវ៉ៃដោសេរីបានមកចប់ហើយបងប្អូនអាចយកអេប្រេវ៉ៃដោរត់ទៅបានតែចង់បានឡានដឹកដងបើបងបងប្អូនអេមអូផ្លូវម្បាបឡៃដំបែបងដំបែបងអស់រោដូចបានមកចប់តែម្ដងចាំបងចេះអារម្មណ៍ចូលរួមមុន30%ដល់45%ឯកសារ2សន្លឹកដកឡានលៀមលៀមជាមួយ85 BB ខុស CPC នៅខែណាម្ដងខែណាយកបានអស់25ខែក្នុងឡានដាក់បងប្អូនយកលុយដើមវិញទេអត់មានឆាយពីណៃអូអេមឃើញទេរ៉ាប់ទ័រដឹកអីគេទៀតអានេះហីកាយអូឡើយបងប្អូនទីរ៉ាប់ទ័រដឹកអាយមានដឹកបន្លែទៀតទៅមើលត្រាក់ដឹកបន្លែក៏មានដែរចាំមានអីបញ្ហាហ្មងមានតែប៉ុណ្្នឹងដឹកអីដឹកដែរសំខាន់ឡានយើងហ្មងតែមកចេះអារម្មណ៍អាយជឿមើលតបបានទីតាមតនៅសាលីពូសិនចែកក្រាសាំងសើមិនហីបងប្អូនមានប្រភេទរ៉ាប់ទ័រចឹងចង់លក់អាចយកមកលក់បានទទួលទិញចូលលោកអស់ឡានអាគីស៊ីទិញដែរ B Z អីអូអស់ឡានអីទិញអស់អស់ស្អាតយកមកលៀងទឹកលក់អត់កង្វល់បាយបាយ